ម៉ូតកអាវមួយនេះមើលទៅឃើញថាសាមញ្ញក៏ប៉ុន្តែនៅពេលដែលយើងកាត់គឺមិនសាមញ្ញនោះទេហើយក៏ជាការសំណូមពររបស់បងអូនស្រីម៉ារ៉ាឌីមកកាន់ខ្ញុំផងដែរសូមបងប្អូនជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីតិចនិចនៃការកាត់តិចនិចនៃការដេរតិចនិចនៃការច្នៃប្រឌិតម៉ូដនិងបង្ហាញជូនពីការប៉ាក់ឌិនផងដែរចា៎ចាឥឡូវយើងមកមើលម៉ូដកអាវមួយនេះទាំងអស់គ្នាសម្រាប់វីដេអូមួយនេះគឺខ្ញុំផ្ដោតទៅលើតែម៉ូដកអាវទេហើយនៅកន្លែងជ្រួសមុខនេះបងប្អូនណាគឺសំខាន់ដែលត្រូវបង្ហាញគឺកន្លែងជ្រួសមុខហើយនឹងកអាវអញ្ចឹងសម្រាប់តួខ្លួនហើយនឹងដៃអាវគឺខ្ញុំអត់បានបង្ហាញទេបងប្អូនណានេះគឺជាទម្រង់ម៉ូដទម្រង់ពុំរបស់យើងដែលត្រូវកាត់អាវជ្រួសមុខហើយនឹងកអាវមួយនេះចាដល់ជាដំបូងយើងឡើងសម្រងឡើងអីតាមធម្មតាចឹងមកអញ្ចឹងខ្ញុំអត់បានប្រាប់ទេខ្ញុំប្រាប់តែរបៀបនៃការកាត់ជ្រុះមុខហើយនឹងកអាវតែប៉ុណ្ណោះចានេះយើងចូលទ្រុងកន្លែងនេះ4សង់ទីម៉ែត្រស្ទះទ្រុង4សង់ទីម៉ែត្រស្ទះលាវ2សង់ទីម៉ែត្រហើយយើងចូលកពីស្ទះលាវនេះចូលទៅគឺ7សង់ទីម៉ែត្រហើយយើងចុះកពីលើនេះចុះមកចំណុចដែលគូនេះគឺ13សង់ទីម៉ែត្រចាបន្ទាប់មកយើងធ្វើការគូបន្ទាត់កោងបន្តិចមកភ្ជាប់នឹងចំណុច13នេះនេះឲ្យហួរមកត្រឹមនេះមកចានេះគឺជាផ្ទាំងមុខរបស់យើងទាំងពីរដោយផ្ទាំងខាងនេះគឺយើងយកត្រឹមតែស្ទះលាវទេបងប្អូនណាអាស្ទះទ្រូង4លេខនេះគឺយើងធ្វើការកាត់ចេញចាខាងនេះយើងទុកចាអញ្ចឹងយើងកាត់មកខាងនេះចេញមកបន្ទាប់មកយើងយកវាមកធ្វើការផ្គុំដើម្បីរកទម្រង់កអាវរបស់យើងចាដោយសារម៉ូដនេះកអាវគឺអត់ស្មើគ្នាទេចាគឺមានទម្រង់ខុសគ្នាចាអញ្ចឹងយើងដាក់កងមកស្ទះលើកងលើស្ទះលើបែបនេះនេះបងប្អូនណានេះស្ទះលើរបស់យើងកងលើស្ទះលើខាងក្រោមនេះដាក់កងវាត្រង់បែបហ្នឹងមកបន្ទាប់ពីយើងកងហើយគឺយើងក្រិតយកសម្រងកម្ខាងនេះគឺយើងយកត្រឹមបន្ទាត់នេះបន្ទាត់ស្មាមុខចាគឺយកត្រឹមនឹងតែម្ដងហើយកន្លែងនេះគឺយើងចូលក7លេខដូចខាងនេះដែរដូចគ្នាទេយើងខុសទៅកន្លែងចុះកនេះទេចាចុះកគឺយើងយកមកផ្គុំវាហើយទើបយើងធ្វើការចុះកកើតចានេះយើងបានចំណុចនេះហើយនឹងចំណុចនេះហើយយើងធ្វើការគូសបកោងវាមកចានេះគឺទម្រង់កអាវមកខាងទៀតអញ្ចឹងទម្រង់កអាវមួយនេះគឺខុសគ្នាបងប្អូនណាខាងនេះទម្រង់កផ្សេងខាងនេះទម្រង់កផ្សេងចាអញ្ចឹងកអាវយើងកាត់មកខាងម្ដងមកខាងម្ដងមកខាងចាអត់អាចកាត់ទាំងពីរចូលគ្នាបានទេបន្ទាប់ពីយើងធ្វើការគូសទម្រង់កអាវរបស់យើងហើយទាំងសងខាងហើយយើងក៏ចាប់ផ្ដើមកាត់ទម្រង់កអាវយើងទាំងសងខាងនឹងមកចាកាត់ម្ដងមកខាងបងប្អូនណាចានេះគឺជាទម្រង់អាវផ្ទាំងមុខរបស់យើងគឺមានទម្រង់កខុសគ្នាបែបនេះបងប្អូនណាចានេះហើយគឺជាមូលហេតុនៃការពិបាកក្នុងការកាត់ដែលជាងធម្មតាគឺគាត់កាត់អត់ចេញទេចាគឺទម្រង់កបែបហ្នឹងឯងហើយសម្រាប់ទាំងក្រោយគឺអត់មានអីពិបាកទេបងប្អូនយើងកាត់ធម្មតាដូចអាវយើងទូទៅចឹងចាអញ្ចឹងខ្ញុំអត់ធ្វើការបង្ហាញទេឥឡូវយើងទៅមើលពីរបៀបកាត់សន្លឹកកវិញម្ដងនេះគឺជាតួខ្លួនអាវដែលយើងបានភ្ជាប់ស្មារួចហើយចានេះផ្ទាំងក្រោយរបស់យើងគឺបែបនេះហើយនេះគឺជាផ្ទាំងមុខចាគឺយើងភ្ជាប់ស្មាអញ្ចឹងមកនេះគឺជាទម្រង់កអាវរបស់យើងចានេះគឺជាទម្រង់ស្លឹកកអាវរបស់យើងបងប្អូនគឺមានទម្រង់បែបនេះចាមួយខាងគឺយើងបញ្ឆិតចូលក្នុងហើយមួយខាងទៀតគឺយើងបញ្ឆិតចេញក្រៅចាហើយប្រវែងស្លឹកកនេះគឺយើងវាស់ប្រវែងកអាវរបស់យើងជាក់ស្ដែងអត់កំណត់ទេ
ហើយទទឹងសិលកនេះគឺខ្ញុំយក12លេខណាទទឹងនេះ12លេខឥឡូវខ្ញុំប្រាប់ពីរបៀបនៃការភ្ជាប់សិលកអាវមកតួខ្លួនអាវរបស់យើងចារបៀបនៃការភ្ជាប់គឺនេះអាសិលកប្រឆិតចូលក្នុងនេះណាគឺយើងដាក់ខាងនេះហើយរបៀបនៃការភ្ជាប់គឺយើងភ្ជាប់ត្រឹមនេះបងប្អូនណានេះត្រឹមបន្ទាត់ដែលស្មើមុខរបស់យើងចាគឺភ្ជាប់ត្រឹមហ្នឹងមិនមែនត្រឹមនេះទេណាគឺភ្ជាប់ត្រឹមនេះហើយពេលដែលយើងវាស់កអាវក៏យើងវាស់ត្រឹមហ្នឹងដែរចាវាស់ត្រឹមហ្នឹងមកដល់ខាងនេះគឺយើងវាស់ឲ្យផុតដល់ចុងតែសម្រាប់ខាងនេះគឺយើងវាស់យកទៅត្រឹមនេះទេបងប្អូនណាចាអញ្ចឹងពេលយើងកាត់សិលកមកក៏កាត់ត្រឹមហ្នឹងដែរចាអញ្ចឹងយើងដេរបញ្ចូលសិលករបស់យើងមកនេះមកដល់ខាងនេះគឺបែបនេះនេះគឺយើងដេរផុតបែបនេះចានេះគឺជាម៉ូតកអាវដែលយើងបានដំឡើងហើយបងប្អូនគឺមានទម្រង់បែបហ្នឹងកន្លែងនេះវារៀងប្រឆិតឡើងខ្លាំងពេកអញ្ចឹងបើសម្រាប់បងប្អូនអាចតម្លាក់ប្រឆិតវាបន្តិចមកក៏បានដែរបងប្អូនណាចាអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាមពីដើមដល់ចប់ជូនពរបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនជម្រាបលា